សួស្តីបងប្អូនមើលលឺទឹកលិចទៅក្នុងផ្ទះលឺឈរឈរណាវាបានលិចអញ្ជាងហើយឥឡូវឃើញទឹកកកពេញជាងហើយឥឡូវខ្ញុំចាប់ផ្ដើមដោះវាមុនដំបូងខ្ញុំដោះទុយោនឹងចេញហើយខ្ញុំដោះអត់ចេញបងប្អូនឃើញកើខ្ញុំសង្ស័យម្ចាស់គាត់រត់នឹងខ្លាំងពេកទៅបាក់ព្រោះអាខាងក្នុងហ្នឹងវាផ្សារភ្ជាប់មួយវ៉ានហ្នឹងទេបើគេផ្សារជាក្បាលមួលស្រួលទេគាត់ទៅដោះអាវ៉ានហ្នឹងចេញហើយយើងដាក់វ៉ានថ្មីចូលប៉ុន្តែអានេះផ្សារពេលឥឡូវខ្ញុំដោះអាទុយោដែលយោបាញ់ទឹកហ្នឹងគ្រាន់ដោះទុយោបាញ់ទឹកហ្នឹងចង់10 20នាទីដែរបងប្អូនហើយឥឡូវចេញហើយខ្ញុំ unscrew វាខ្ញុំគិតថាវាប្រហែលជាធ្វើមូលទេអញ្ចឹងទៅខ្ញុំដោះអាស៊ុំវានឹងចេញហើយ unscrew អានឹងមួយទៀតខ្ញុំឆ្កឹះអាសាយដេញហ្នឹងដើម្បីដោះអាស៊ុំវានោះដើម្បីស្រួលជួសជុលវាហើយខ្ញុំរក tool ខ្ញុំអត់ឃើញខ្ញុំប្រើអាចុង drill ហ្នឹងទាញវាលុកដៃទៅខ្លាចមុតដៃឡើយចាប់ទៅកាប់ទាញបានដែរទាញក៏បាននៅនេះបានទេអញ្ចឹងខ្ញុំដោះពវល់ឡាវ៉ានទឹកហ្នឹងពវល់ទៅដាច់ក្លឺតបងប្អូនដោយសារអីដោយសារវារបូតសណហ្នឹងបាត់ហើយហ្នឹងអញ្ចឹងទៅដាច់កមួយຂະຫນាត់នៅក្នុងនឹងក្នុងជាងអញ្ចឹងខ្ញុំក៏អាស្រ័យដេញអាខាងក្រោមនឹងមួយទៀតមកតង់ទៀតនៅខាងក្រោមដើម្បីឆ្កឹះអាស៊ុំហ្នឹងព្រោះស៊ុំហ្នឹងវាដំដេគល់6គ្រាប់ខ្ញុំហើបហើបតិចតិចដេគល់វារាប់ឆ្នាំហើយវាលែងជាប់បងប្អូនឈើហ្នឹងទី1វាទឹកជ្រាបនៅឈើហ្នឹងផងបាញ់ចូលទៅក្នុងអា closet សត្វតែទឹក closet ចាស់គាត់អត់ដែរចូល closet ហ្នឹងអត់ដឹងទេដល់ពេលគាត់ថា bill គាត់អស់ច្រើនណា500ដុល្លារខែហ្នឹងដល់ពេល បើបែកទុយោចេញក្រៅវាចេញបន្តិចបន្តិចទេបងអត់ដឹងដែរតែលឺស្លេងឆរហូតហ្នឹងបងបាញ់ចូលក្នុង closet ឡើងទៅទឹកនៅ closet ហ្នឹងហើយហើយនេះខ្ញុំកោះវាមកទៅចេញប្រវល់វាមើលកន្លែងវាគឺក្បាលវានៅសោះខ្លីបន្តិចចឹងខ្ញុំឆ្កឹះសេរីធ្វើម៉េចអាស្រ័យដេញស្លាក់ចុះក្រោមទៅដើម្បីខ្ញុំកាត់អាឈើហ្នឹងដើម្បីតំណតវាព្រោះអត់កាត់ទេធ្វើអាការបងប្អូនកាត់ឈើប្រឡោះទូចមួយដើម្បីនិយាយទៅប្រឡោះដូចពីទឹក4ជ្រុងចឹងដើម្បីធ្វើវាអានេះខ្ញុំដោះហើយខ្ញុំមើលតំណងវាត្រូវធ្វើម៉េចចឹងខ្ញុំទៅកាត់វាកាត់វាខាងធ្វើម៉េចប៉ុនប្រអប់ហ្នឹងប្រហែលជា3អ៊ីង4អ៊ីង4អ៊ីងអីចឹងទៅអានេះខ្ញុំកាត់លើក្រោមខ្ញុំអត់មានអាម៉ាទ័រនោះហើយចឹងខ្ញុំប្រើអាហ្នឹងកាត់សិនដើម្បីឲ្យវាចេញមុខហើយបាទខ្ញុំយកអាឈុអាម៉ាទ័រមួយទៀតហ្នឹងដើម្បីឲ្យវាដាច់មុខទៅក្នុងវិញព្រោះកាត់មុខនេះឲ្យចេញមកប៉ុណ្្នឹងឯងតែអត់អាចរុញបានទេរុញបានហួសហ្នឹងដាច់ siding គេចឹងខ្ញុំប្រើម៉ូទ័រឈីមនៅខាងហ្នឹងដើម្បីដកអាប្រទេសទូចនឹងចេញឲ្យមើលដើម្បីស្រួលធ្វើបងប្អូនដល់ពេលដកចេញទៅបានដឹងបងប្អូនអើយសើមអស់ហើយនឹងជាងហ្នឹងរៀងពិបាកកោះរសាអាហ្នឹងវាបាញ់គ្រាប់កឹបហើយខ្ញុំឧបករណ៍ដែលយកមកប្រើហ្នឹងអត់គ្រប់គ្រាន់ទៀតបងប្អូនទល់វាក៏ទូចហើយឆ្កឹះឲ្យបានយកទៅកាប់ចាប់ទាញមកម្ដុំប៉ុណ្ណឹងបងប្អូនមើលសលៃអស់ហ្នឹងវាសើមអស់ហើយណាសិតតែទឹកឯហ្នឹងហើយនេះវានៅហូរទឹកតក់តក់ខ្ញុំបិទអាវ៉ានមុខហ្នឹងបិទអត់ជាតិហើយឃើញកវ៉ាសណហ្នឹងអញ្ចឹងមុនទៅដោតអា shock បៃហ្នឹងត្រូវ clean អាសណហ្នឹងចេញឥឡូវខ្ញុំដាក់វ៉ានបានហើយដាក់វ៉ានបានហើយដាក់ឈើនៅកើតវិញបងប្អូនហើយវ៉ានរៀងអាលងក្លេកក្លក់ក្លេកក្លក់អញ្ចឹងត្រូវទ្រាប់ឈើវាមួលដើម្បីមួលវិសណាបើវានៅលើក្តារហ្នឹងទៅយើងអាចមួលវិសជាប់ក្តារហ្នឹងទៅបានប៉ុន្តែអញ្ចឹងអត់កើតទេអញ្ចឹងខ្ញុំក៏ត្រូវកាត់ឈើទ្រាប់ពីក្នុងវិញកុំឲ្យវាពេលគាត់មួលយោមួលអីទៅងាកតាមណាអានេះខ្ញុំដាក់ហើយហើយដាក់អាផ្ទះក្តារវិញដាក់ឈើក្នុងបងប្អូនអាទូរស័ព្ទថតឲ្យបងប្អូនមើលភ្លេចមើលវាដួលទៅអត់បានឃើញហើយនេះខ្ញុំចាប់ផ្ដើមរៀបអាប្រអប់វាចូលវិញអាប្រអប់ចាស់វាហ្នឹងគឺមានខាងលើខាងក្រោមរុញឲ្យចូលកន្លែងដើមវាវិញទៅហើយយើងដាក់អាស៊ុំវាទៅវាមើលវិញធម្មតាបងប្អូនអាប្រអប់ហ្នឹងវាធ្វើរបៀប universal វាស្រួលវាអត់ដូចអាមួយទៀតដាក់ចូលហើយបានដាក់វ៉ានលើអាហ្នឹងពិបាកធ្វើអញ្ចេះវាស្រួលហើយវាមានដៃគោល6គ្រាប់ខ្ញុំដំអាដៃគោលដំបូងហ្នឹង មួយប៉ុណ្ណឹងហើយបងប្អូនគិតថាប្រើដែកគោលយូរអញ្ចឹងដូរដាក់វិសវិញវិសវាលឿនជាងមូលផ្លុកផ្លុកហើយនិយាយទៅធ្លាប់ប្រើវិសប្រើដែកគោលរៀងធ្វើចិត្តណានេះហើយអញ្ចឹងខ្ញុំត្រូវរៀបអា siding ហ្នឹងបញ្ចូលវិញ siding ហ្នឹងក៏ប្រើដែកគោលលំបាកបងប្អូន siding ពេលយើងដំដែកគោលវិញកុំដំឲ្យវាលិចអប់ជាមួយជាងពេកត្រូវធ្វើឲ្យមាន space វាដើម្បីអង្គើចុងអង្គើឡើងព្រោះអាហ្នឹងខ្យល់ចេញចូលនៅក្នុង siding ហ្នឹងអា siding នេះខ្ញុំនៅខាងនោះមានដែកគោលមួយតែខ្ញុំឆ្កឹះទៅចេញឥឡូវខ្ញុំរុញវាឡើងចូលវិញហើយកដាលកដាលនេះខ្ញុំដំដែកគោលប្រហែលជា4 feet ហ្នឹងដែកគោលមួយគ្រាប់4 feet ដែកគោលមួយគ្រាប់ហើយនេះខ្ញុំจะមើលឲ្យមើលអាដែកគោលដែលខ្ញុំដំណាដំហ្នឹងធ្វើម៉េចកុំឲ្យវាលិចពេកបងប្អូនណាឃើញវាហើបហើបណាកុំឲ្យតលិចតលិចពេកហ្នឹងយើងរុញអា siding ខាងក្របវាពីលើអត់សូវជាប់ទេរុញទៅវាធាក់វិញធ្វើម៉េចឲ្យវាមានលងឥឡូវខ្ញុំចាប់ដើមសកត់អា siding ចូលវិញអា siding ខាងនេះរុញអត់ចូលទេដោយសារមានតំណឡើយហ្នឹងខ្ញុំប្រើញូអត់ឃើញអញ្ចឹងទៅខ្ញុំទល់ទៅរក tool វាមិនទាញបាននេះបាន tool វាបងប្អូនដាក់ tool វាយើងរុញមកជួរហ្នឹងទៅចាប់ tool ទាញចុះទៅក្រោមហើយយកដៃរុញឲ្យពីលើសកត់សកត់វាទៅវាចូលហើយអានេះរុញឲ្យលើហើយហើយចឹងសល់អាក្រោមមួយទៀតរុញអាក្រោមពេលរុញឲ្យអស់ហើយហើយអញ្ចឹងខ្ញុំត្រូវដាក់ frame ជុំវិញអាវ៉ាល់ហ្នឹងឲ្យវាឃើញសមបានហើយខ្ញុំតេស្តវាអីហ្នឹងធម្មតាបងប្អូនវាជប់លិចហ្នឹងហើយបងប្អូនអរគុណច្រើនបងប្អូនកុំភ្លេចជួយ like ជួយ share វីដេអូខ្ញុំផងជម្រាបលា bye bye.